រទេសនិកជនជាទីមេត្រីចំណែកឯរោងចក្រស្លដែកនិងផលិតដែកថែបមួយដែលមានមូលដ្ឋាននៅក្នុងស្រុកឧដុង្គនៃខេត្តកំពង់ស្ពឺគ្រោងនឹងដំណើរការផលិតសរសៃដែកនៅចុងឆ្នាំនេះដើម្បីបំពេញតម្រូវការប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាឯកឧត្តមកៅរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកអគ្គិសនីកម្ពុជាបានចុះទស្សនកិច្ចការងារនៅរោងចក្រស្លដែករបស់ក្រុមហ៊ុនហុងឌីសេងដែលបានបោះទុនវិនិយោគប្រមាណ730,000,000ដុល្លារដែលនឹងដំណើរការពេញលេញនៅខែវិច្ឆិកាខាងមុខនេះតំណាងក្រុមហ៊ុនហុងឌីសេងបានឲ្យដឹងថាក្រុមហ៊ុននេះមានគម្រោងច្បាស់លាស់នឹងគ្រោងផលិតដែកសរសៃឲ្យបាន150,000 តោនក្នុងឆ្នាំដំបូងនិងឆ្នាំបន្ទាប់ឲ្យបានចំនួន200,000 តោនដើម្បីបំពេញតម្រូវការទីផ្សារក្នុងប្រទេសកម្ពុជារោងចក្រដែកថែបក្រុមហ៊ុនហុងឌីសេងនឹងបំពាក់គ្រឿងចក្ររួចរាល់ចប់សពគ្រប់ក្នុងខែក្រោយនេះហើយនឹងចាប់ដើមដំណើរការផលិតនៅដើមខែវិច្ឆិកានិងបង្កើតឱកាសការងារក្នុងមូលដ្ឋានផ្ទាល់ដោយប្រើប្រាស់កម្លាំងកម្មករសរុបប្រមាណ250នាក់នៅក្នុងដំណើរទស្សនកិច្ចការងារនៅក្នុងរោងចក្រស្លដែករបស់ក្រុមហ៊ុនហុងឌីសេងឯកឧត្តមកៅរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកអគិសនីកម្ពុជាបានឲ្យដឹងថានឹងមិនធ្វើឲ្យរោងចក្រដែលចូលមកវិនិយោគនៅតំបន់ស្រុកឧដុង្គនៃខេត្តកំពង់ស្ពឺនេះភ័យព្រួយខ្វះអគ្គិសនីដើម្បីប្រើប្រាស់ក្នុងខ្សែសង្វាក់ផលិតកម្មរបស់ខ្លួនឡើយ។